Ignore the negative perceptions of others. Have you ever been told, "You can't do it," or "You will not achieve much in life"? This type of person doubts your ability. If you accept these negative comments to be true about yourself, you are in great danger. No matter what you do, there will always be some people who question your ability to achieve great things. You cannot always change their minds or influence their thinking. However, you can always reject their negative comments about you. ជីវិត មេរៀនទី 8 កុំយកចិត្តទុកដាក់ចំពោះការគិតអវិជ្ជមានរបស់អ្នកដទៃតែអ្នកធ្លាប់ត្រូវបានគេប្រាប់ថាអ្នកមិនអាចធ្វើវាបានទេឬអ្នកនឹងមិនសម្រេចបានអ្វីច្រើននៅក្នុងជីវិតទេមនុស្សប្រភេទនេះសង្ស័យសមត្ថភាពរបស់អ្នកប្រសិនបើអ្នកទទួលយកយោបល់អវិជ្ជមានទាំងនេះទៅជាការពិតអំពីខ្លួននេះអ្នកនឹងមានគ្រោះថ្នាក់ខ្លាំងណាស់មិនថាអ្នកធ្វើអ្វីក៏ដោយតែតែមានមនុស្សមួយចំនួនដែលចោទសួរពីសមត្ថភាពរបស់អ្នកក្នុងការសម្រេចបានអ្វីដែលអស្ចារ្យអ្នកមិនអាចផ្លាស់ប្ដូរគំនិតរបស់ពួកគេឬអតិពលលើការគិតរបស់ពួកគេបានទេទោះយ៉ាងណាក៏ដោយអ្នកតែងតែអាចបដិសេធនៅមតិអវិជ្ជមានរបស់ពួកគេអំពីអ្នកបាន What people think of you is a small matter compared to what you think of yourself. So be careful how you talk to yourself and view your self-image. The negative perceptions and comments of others will never bring you positive outcomes. If you learn to be more positive and start to honor your life, you will find that happiness and success are not difficult to attain. អ្វីដែលមនុស្សគិតពីអ្នកគឺជារឿងតូចមួយបើប្រៀបធៀបទៅនឹងអ្វីដែលអ្នកគិតពីខ្លួនអ្នកដូច្នេះត្រូវប្រយ័ត្នពីរបៀបដែលអ្នកនិយាយជាមួយខ្លួនអ្នកនិងមើលរូបភាពខ្លួនអ្នកការយកឃើញនឹងយោបល់អវិជ្ជមានរបស់អ្នកដទៃនឹងមិននាំមកនៅលទ្ធផលវិជ្ជមានទេប្រសិនបើអ្នករៀនមានភាពវិជ្ជមានច្រើនអ្នកនឹងចាប់ផ្ដើមគោរពជីវិតរបស់អ្នកអ្នកនឹងឃើញថាសុភមង្គលនិងភាពជោគជ័យមិនពិបាកក្នុងការទទួលបានទេ